បាទគ្រប់នឹងជំរាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនឹងដែរយើងត្រូវនឹងថ្ងៃទី6ខែ8ឆ្នាំ2026បងប្អូនបាទអញ្ចឹងបងប្អូនយើងជួប admin សាជាថ្មីម្ដងទៀតហើយបងប្អូនបាទអញ្ចឹងថ្ងៃនឹងដែរក៏ admin បានពំនាំតម្រុយល្អៗពិសេសពិសេសមកចែកជូនបងប្អូនយើងរួចរាល់ហើយបងប្អូនបាទអញ្ចឹងយើងមុននឹងដល់តម្រុយថ្ងៃទី6យើងទៅមើលលទ្ធផលថ្ងៃទី5សិនណាបងប្អូនបាទអញ្ចឹងស្រាប់លទ្ធផលថ្ងៃទី5ម៉ោង4:30នាទីហ្នឹងគឺយើងបានចូលអូខ្ទង់5បងប្អូនបាទគឺ admin ថាល្អ5ល្អ10ទៀតបងប្អូនបាទមានអីចេញមែនបងប្អូនយើងបាទបើនិយាយទៅខ្ទង់5ហ្នឹងចេញទាំងថ្ងៃទាំងយប់បងប្អូនបាទតែគឺលេខគ្របយើងអត់ត្រូវអញ្ចឹងបងប្អូនបាទយើងចូលអឺយើងចូល O5BD យើងបានចូល58 2ប៉ុស្តិ៍បងប្អូនបាទម៉ោង4ហ្នឹងវាចេញ58 2ប៉ុស្តិ៍បងប្អូនបាទចឹងស្រាប់ម៉ោង4ហ្នឹងយើងបានចូល BD O5 មានឲ្យត្រេក52 54បងប្អូនបាទឲ្យទាពេកបងប្អូនបាទចេញខ្ពស់ទាំងអស់ចឹងស្រាប់ប៉អាចេញ04 6 36ហើយប៉ហូចេញ62 142ចឹងស្រាប់ហូយើងអត់បានត្រូវទេបងប្អូនបាទហូយើងឲ្យ52ដែរវាមក62បងប្អូនបាទអញ្ចឹងយើងបានចូលទៅអូស្រាប់ម៉ោង4ម៉ោង4យើងបានចូលអូអញ្ចឹងយើងមើលម៉ោង6កន្លះបន្តទៀតបងប្អូនបាទស្រាប់ម៉ោង6:30នាទីបងប្អូនបាទចឹងម៉ោង6:30នាទីហ្នឹងយើងបានចូល O5 ទៀតបងប្អូនបាទនេះបងប្អូនបាទចូលបាន BD 5ចេញទាំងថ្ងៃទាំងយប់យើងបានចូល59ហើយនឹង5គត់បងប្អូនបាទអញ្ចឹងយើងបានចូល5គត់អូ BD បងប្អូនបាទហើយស្រាប់លេខឲ្យ52 54អត់ចេញបងប្អូនយើងបាទហើយស្រាប់ប៉អាបងប្អូនបាទប៉អាយើងបានចូល O10 បានចូល18លេខយើងឲ្យទៀបទាំងអស់បងប្អូនបាទអញ្ចឹងយើងលេខទៀបពេកអត់ត្រូវបងប្អូនបាទយើងបានចូលអូបងប្អូនបាទគឺហេងដែរបងប្អូនយើងទាំងគ្នាបាទអញ្ចឹងបើសិនជាបងប្អូនយើងយកទៅលេងម្សិលមិញណាស្រាប់ថ្ងៃទី5លេងអូដល់គ្រប់ទឹកតែម្ដងបងប្អូនបាទចូលទាំងថ្ងៃទាំងយប់ចឹងស្រាប់ថ្ងៃទី6យើងយកហេងហេងបន្តទៀតអញ្ចឹងស្រាប់បងប្អូនយើងចូលចិត្តមើលការធ្វើតម្រុយ admin ណាបងប្អូនបាទចូលចិត្ត admin បងប្អូនកុំភ្លេចជួយឲ្យមេដៃហើយនឹងចុចសញ្ញាជាវបងប្អូនបាទបងប្អូនដែលមិនទាន់បានចុចជាវបងប្អូនក៏ចុចជាវម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីល្អៗមើលជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនបាទអញ្ចឹងក៏ admin សុំលុបតម្រុយថ្ងៃចាស់សិនហើយបងប្អូនបាទគឺយើងប្រៀបធៀបរួចរាល់ហើយក៏ដាក់ថ្ងៃថ្មីឲ្យបងប្អូនយើងផ្សងសំណាងទៀតចឹងថ្ងៃទី6បងប្អូនយើងទាំងអស់គ្នាបាទយើងចូលថ្ងៃថ្មីហើយបងប្អូនបាទថ្ងៃទី6ចឹងលេខថ្ងៃហ្នឹងដែរបងប្អូនបាទយើងមាន55 56ហើយនឹង27ហើយនឹង29បងប្អូនបាទអញ្ចឹង admin ឲ្យលេខ O5 ទៀតបងប្អូនបាទ O5 ទៀតណាអឺបើនិយាយទៅវាល្អ5ទៀតទៅ admin ចេះតែឲ្យទៀតអញ្ចឹងបងប្អូនបាទបើសិនបងប្អូនយើងអត់ស្រឡាញ់ក៏អត់អីដែរបងប្អូនបាទតែលេខហ្នឹងល្អទៀតហើយបងប្អូនយើងបាទបើមិនមកថ្ងៃមកយប់ខ្ទង់5ហ្នឹងបងប្អូនបាទដើរមកទៀតហើយបងប្អូនបាទចឹងយើងមាន O5 ហើយនិង O20 យើងបើនិយាយទៅល្អទាំងពីរខ្ទង់បងប្អូនបាទទាំងខ្ទង់20ខ្ទង់5ណាបងប្អូនយើងបាទបងប្អូនកុំចោលបងប្អូនបាទបងប្អូនចូលចិត្តលេងអូខ្ទង់អាចអូ2ខ្ទង់នឹងបានលេខនឹងដល់ល្អទៀតហើយល្អទីម៉ោង4ទីម៉ោង6អញ្ចឹងស្រាប់លេខ3លេខបងប្អូនបាទយើងមាន5 556 556ហើយនឹង2 29បងប្អូនបាទអញ្ចឹងបើសិនបងប្អូនយើងស្រឡាញ់ពេញចិត្តអាចយករផ្សងសំណាងបានចឹងស្រាប់លេខត្រីយើងមាន55 56 27 29 O5 យើងមាន O5 O20 ស្រាប់លេខធំយើងមាន55 56ហើយនឹង2 29អញ្ចឹងបងប្អូនអាចយករផ្សងសំណាងថ្ងៃនឹងបានចឹងស្រាប់តម្រុយមានតែប៉ុណ្្នឹងហើយបងប្អូនមកឲ្យគឺជូនពរឲ្យបងប្អូនយើងហេងហេងទាំងអស់គ្នាផងដែរស្រាប់ថ្ងៃថ្មីបងប្អូនកុំភ្លេចជួយចុចសញ្ញាជាវម្នាក់មួយផងដែរបងប្អូនមកជូនពរហេងហេង។